តារាស្រីដំបងគេដែលប្រកាសចង់ណាត់ជួបលោកគ្រូប៉ែតស្អាតបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែលបង្កឲ្យមានការចាប់អារម្មណ៍មែនទែនចំពោះតារាស្រីដំបងគេនៅពេលថ្មីៗនេះបានប្រកាសចង់ណាត់ជួបគ្រូប៉ែតស្អាតសូមជម្រាបផងដែរថាពាក់ព័ន្ធជាមួយនឹងគ្រូប៉ែតម្នាក់ដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គម Facebook ដែលនៅក្នុងសកម្មភាពមួយនោះដោយសារតែគឺបណ្ដាញសង្គម Facebook ជាច្រើនគឺបានលើកឡើងចំពោះបញ្ហាដែលការលើកឡើងនេះឥឡូវនេះគឺតារាស្រីដំបងគេរបស់ខ្មែរយើងបែរជាចង់ណាត់ជួបដែលបង្កឲ្យមានការចាប់អារម្មណ៍ស្ទើរតែនឹកស្មានមិនដល់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត ពាក់ព័ន្ធជាមួយនឹងគ្រូប៉ែតស្អាតដែលទើបតែចូលរួមប្រឡងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកកម្ពុជា Idol កាលពីយប់ថ្ងៃទី 29 ខែសុភាឆ្នាំ 2022កន្លងទៅថ្មីៗនេះប្រកាសជាបានស្គាល់ចំពោះបេក្ខភាពមួយរូបដែលជានិស្សិតប៉ែតដែលទើបបានបញ្ចប់ការសិក្សានៅក្រៅប្រទេសឈ្មោះស៊ឹមច័ន្ទពលឺដែលលោកគ្រូប៉ែតរូបនេះគឺបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម ពិសេសនារីដោយរុកលោកក្រៅតែពីសំនៀងពីរោះនៅក្នុងនោះថែមទាំងសង្ហាគួរឲ្យស្រឡាញ់ថែមទៀតផងដែរនៅក្នុងកំឡុងពេលលោកស៊ឹមច័ន្ទពលឺបានធ្វើដំណើរមកលើឆាកចម្រៀងបានធ្វើគណៈកម្មាធិការសុកសីឡាលីនភ្ញាក់ផ្អើលខ្លាំងដោយសារតែសម្រាប់របស់លោកស្អាតនិងសង្ហាសំសួនថែមទៀតផងដែរមិនត្រឹមតែគណៈកម្មាធិការទេ ដែលលោកចិត្តស្រឡាញ់ចម្ពោះបេក្ខជនដែលមកពីខេត្តតកែវរូបនេះតែក៏មាននារីនៅក្នុងកម្មវិធីឬក៏បណ្ដាញសង្គមមិនតិចអ្នកនោះទេដែលបានដណ្ដើមគ្នានឹងចង់បានពន្លឺយកមកធ្វើជាម្ចាស់បេះដូងថែមទៀតផងដែរនៅមិនទាន់អស់ទេនៅមុននេះបន្តិចតារាស្រីឌីសូនីតាគឺបានធ្វើការចែករំលែកនៅវីដេអូរបស់បេក្ខភាពសឹមច័ន្ទពលឺ ដែលច្រៀងបទជាភាសាកូរ៉េហើយអ្នកនាងនឹងក៏បានភ្ជាប់មកជាមួយនឹងសំណេរចង់ណាត់ជួបលោកគ្រូប៉ែតស្អាតខាងលើនិងសរសើរផងដែរនៅក្នុងនោះផងដែរអ្នកនាងនឹងក៏បានរៀបរាប់ថាបងប៉ែតមិនមែនចេះតែច្រៀងទេតែចេះបីភាសានៅក្នុងនោះផងដែរគឺថែមមួយភាសាទៀតសូមណាត់បងដុកទ័រជួបសិនណាត់សូមធ្វើជាកូនប្រសានឹងណា កុំគិតអីប្រដេប្រដាផ្លាស់ប្ដូរបងប្អូនការលើកឡើងនេះគឺបង្កឲ្យមានការចាប់អារម្មណ៍ផ្សេងៗគ្នាអំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមស្ទើរតែនឹកស្មានមិនដល់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like